នៅថ្ងៃ14 ខែសីហាអង្គការមូលនិធិ We Love You អន្តរជាតិបានរៀបចំការអប់រំចរិយាសម្បត្តិសម្រាប់វ័យជំទង់របស់សាលា We Love You ឆ្នាំ2023ដើម្បីជួយវ័យជំទង់ដែលជាអ្នកដឹកនាំនាពេលអនាគតឲ្យមានការយល់ដឹងកាន់តែទូលំទូលាយអំពីសង្គមនិងផែនដីរបស់យើងព្រមទាំងអភិវឌ្ឍចរិយាសម្បត្តិយ៉ាងល្អផងដែរការអប់រំអាចធ្វើឡើងបានបន្ទាប់ពីជំងឺរាតត្បាតបានបញ្ចប់ហើយសិស្សអនុវិទ្យាល័យនិងវិទ្យាល័យប្រហែល50នាក់មកពីតំបន់សងណាមបានចូលរួម Sticker ទាំងនេះត្រូវបានគេហៅថា Sticker ចំណាប់អារម្មណ៍ដំបូងសូមសាកល្បងស្វាគមន៍គ្នាទៅវិញទៅមកដោយចំណាប់អារម្មណ៍ដំបូងនេះមុនពេលការអប់រំចាប់ផ្ដើមពួកគាត់បានធ្វើសកម្មភាព Ice Breaking ជាសកម្មភាពកម្សាន្តដើម្បីបំបត្តិភាពអៀនខ្មាសនិងភាពទើសទាល់សិស្សនិងសិស្សបានរាប់អានគ្នានិងអាចចូលរួមការអប់រំក្នុងបរិយាកាសរីករាយនិងផាសុកភាពតាមរយៈការបិទ sticker ចំណាប់អារម្មណ៍ដំបូងនិងការលេងល្បែងតុល្យភាពការអប់រំមាន3ផ្នែកការបង្រៀនពិសេសស្ដីពីការអប់រំចរិយាសម្បត្តិដោយអគ្គនាយិកាសង្ឃីចានៃអង្គការមូលនិធិ We Love You អន្តរជាតិការអប់រំភាពជាពលរដ្ឋពិភពលោកដោយអ្នកជំនាញនិងការអប់រំស្ដីអំពីបរិស្ថានក្នុងការបង្រៀនពិសេសស្ដីពីការអប់រំចរិយាសម្បត្តិក្នុងផ្នែកទី1អគ្គនាយិកាសង្ឃីចាបានសង្កត់ធ្ងន់លើការប្រព្រឹត្តល្អចំពោះអ្នកដទៃពលគឺជាភាពមិនអាត្មានិយមអគ្គនាយិកាបានលើកឧទាហរណ៍ផ្សេងៗដូចជារឿងសមរភូមិក្នុងសង្គ្រាមកូរ៉េរឿងអធិរាជ Alexander ដ៏អស្ចារ្យនិងរឿងនៃពាក្យប្រៀបប្រដូចអំពីសាសាម៉ារីក្នុងព្រះគម្ពីរ 여러분들이 바른 인간 관계를 배우고 익혀서 악하고 무질서한 세상을 바르게 세워서 미래의 세계는 좀 더 선한 세상, 평화로운 세상, 기쁨이 넘치는 세상, 서로 힘이 되는 세상, 서로를 격려하고 응원할 줄 아는 세상을 만들어가는 멋있는 주인공들이 되어 주시기를 바랍니다. បន្ទាប់ពីផ្នែកទី1ក៏មានកម្មវិធីផ្សេងៗទៀតដើម្បីលើកកម្ពស់ស្មារតីនៃការយល់ចិត្តស្មារតីនៃការសហការនិងការយល់ដឹងពីបរិស្ថានរបស់វ័យជំទង់ផងដែរតាមរយៈការអប់រំកូនសិស្សវ័យជំទង់បានយល់ដឹងពីមូលហេតុនៃវិបត្តិអាកាសធាតុនិងស្ថានភាពបច្ចុប្បន្ននៃគ្រោះធម្មជាតិហើយក៏បានស្វែងយល់ពីទូនាទីនិងសកម្មភាពរបស់យុវវ័យក្នុងការជំនះវិបត្តិអាកាសធាតុផងដែរនៅអំឡុងពេលផ្នែកទី3ពួកគាត់បានរៀនថាអាកប្បកិរិយានៃភាពជាពលរដ្ឋពិភពលោកគឺជាការគោរពចរិយាសម្បត្តិរបស់គ្នាការទទួលស្គាល់ភាពខុសគ្នានិងការសហការគ្នាទៅវិញទៅមកតម្លៃនៃភូមិពិភពលោកនៅសតវត្សទី21គឺជាសេចក្តីថ្លៃថ្នូរសេរីភាពសមភាពនិងសន្តិភាពរបស់មនុស្សជាតិគឺជារឿងមានសារៈសំខាន់ណាស់ក្នុងការគោរពអ្នកដទៃនិងខ្លួនយើងក៏ដូចជាការទទួលស្គាល់តម្លៃនិងសេចក្តីថ្លៃថ្នូររបស់អ្នកដទៃទាំងអស់គ្នាដែរយើងអាចសម្រេចសុភមង្គលពិតបានពេលរស់នៅជាមួយអ្នកជិតខាងដោយចែករំលែកនិងយកចិត្តទុកដាក់ចំពោះគ្នាខ្ញុំជឿថាការអប់រំថ្ងៃនេះនឹងមានអត្ថន័យដ៏អស្ចារ្យពេលកូនសិស្សដែលបានទទួលមេរៀននៅថ្ងៃនេះខំប្រឹងដោយតាំងចិត្តដើម្បីកសាងសង្គមឲ្យកាន់តែប្រសើរដោយចែកចាយសុភមង្គលនិងបង្ហាញពីការគិតគូរខ្ញុំសង្ឃឹមថាក្មេងៗទាំងអស់នឹងយល់ដឹងពីភាពធ្ងន់ធ្ងរនៃការបំពុលបរិស្ថានហើយអនុវត្តក្នុងជីវិតប្រចាំថ្ងៃរបស់ពួកគេដើម្បីឲ្យក្លាយជាការអប់រំបង្ការជាមុនក្នុងការបង្រៀនពិសេសខ្ញុំបានរៀនថាភាពមិនអាត្មានិយមគឺជាការកតញ្ញូចំពោះឪពុកម្ដាយ
ស្រឡាញ់បងប្អូនប្រុសស្រីរាប់អានមិត្តភ័ក្តិនិងនិយាយសួស្តីមុនខ្ញុំអាចឆ្លុះបញ្ចាំងខ្លួនឯងថាខ្ញុំត្រូវសួស្តីមិត្តភ័ក្តិខ្ញុំជាមុនហើយគិតគូរជាមុននៅសាលានេះជាពេលវេលាដ៏ល្អណាស់សម្រាប់ខ្ញុំ ខ្ញុំគិតថាខ្ញុំគួរតែខំប្រឹងគិតដល់អ្នកដទៃជាមុនសិនហើយដាក់មិត្តភ័ក្តិរបស់ខ្ញុំជាមុនដែរ ខ្ញុំមានការលំបាកក្នុងការស្វាគមន៍លោកគ្រូអ្នកគ្រូជាមុននៅសាលារៀនខ្ញុំបានរៀនថាការស្វាគមន៍ជាមុនពិតជាសំខាន់ណាស់ក្នុងពេលអប់រំចរិយាសម្បត្តិដូច្នេះខ្ញុំគិតថាខ្ញុំគួរតែបង្ហាញការស្វាគមន៍ជាមុនដល់លោកគ្រូអ្នកគ្រូនិងមិត្តភ័ក្តិរបស់ខ្ញុំហើយខ្ញុំគួរតែធ្វើជាគំរូល្អដោយសួរសុខទុក្ខមិត្តភ័ក្តិរបស់ខ្ញុំនិងសិស្សច្បងរបស់ខ្ញុំជាមុនផងដែរ ខ្ញុំចង់បង្ហាញការគិតគូរនិងការគោរពចំពោះមិត្តភ័ក្តិរបស់ខ្ញុំក្នុងគ្រប់យ៉ាងដែលខ្ញុំនិយាយនិងប្រព្រឹត្តដោយនិយាយពាក្យសម្ដីល្អៗនិងធ្វើរឿងត្រឹមត្រូវ អង្គការមូលនិធិ We Love You អន្តរជាតិបានអនុវត្តការអប់រំចរិយាសម្បត្តិដើម្បីបណ្ដុះគុណតម្លៃវិជ្ជមាននិងកែតម្រូវចរិយាសម្បត្តិរបស់វ័យជំទង់ដោយផ្ដល់ការអប់រំឪពុកម្ដាយការអប់រំបរិស្ថាននិងការអប់រំភាពជាពលរដ្ឋពិភពលោកអង្គការមូលនិធិ We Love You អន្តរជាតិនឹងបន្តខិតខំប្រឹងប្រែងដើម្បីបង្កើតសង្គមដ៏រីករាយដែលគ្រប់គ្នាអាចរស់នៅជាមួយគ្នាបាន